សេចក្តីរាយការណ៍បានឲ្យដឹងថាវិមានក្រុមឡាំងរីកុនកាអធិបាយរបស់ប្រមុខអង្គការ NATO ដែលអនុញ្ញាតឲ្យអ៊ុយក្រែនធ្វើការវាយលុកចូលជ្រៅក្នុងទឹកដីរុស្ស៊ីដោយអះអាងថាឥឡូវនេះអង្គការ NATO កំពុងប្រឈមមុខដោយផ្ទាល់ជាមួយរុស្ស៊ីវិមានក្រុមឡាំងនៅថ្ងៃច័ន្ទបានស្ដីបន្ទោសអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg ចំពោះការស្នើថាសមាជិកសម្ព័ន្ធមិត្តគួរតែអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់លោកខាងលិចដើម្បីវាយលុកចូលជ្រៅទៅក្នុងទឹកដីរុស្ស៊ីដោយអះអាងថាឥឡូវនេះ NATO កំពុងប្រឈមមុខនឹងរុស្ស៊ីដោយផ្ទាល់នេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី27ខែឧសភាឆ្នាំ2024នៅក្នុងបទសម្ភាសជាមួយ The Economist លោក Stoltenberg បានបង្ហាញថាសមាជិក NATO គួរតែលុបចោលការហាមឃាត់លើការប្រើប្រាស់អាវុធទាំងនោះសម្រាប់ការវាយប្រហារគោលដៅយោធានៅក្នុងប្រទេសរុស្ស៊ីលោក Pesker បានប្រាប់កាសែតរុស្ស៊ី Izvestia ថា NATO កំពុងបង្កើនកម្រិតនៃការកានឡើងនៅពេលត្រូវបានសួរអំពីសម្ដីរបស់លោក Stoltenberg ខាងលើនេះលោកបាននិយាយថា NATO កំពុងលេងសើចជាមួយនឹងវោហារសាស្ត្រយោធានិងធ្លាក់ចូលទៅក្នុងភាពស្រើបស្រាលខាងយោធាដោយបន្ថែមថាយោធារុស្ស៊ីដឹងពីអ្វីដែលត្រូវធ្វើនៅពេលត្រូវបានសួរថាតើ NATO កំពុងខិតជិតមកដល់ការប្រឈមមុខដាក់គ្នាដោយផ្ទាល់ជាមួយរុស្ស៊ីដែរឬទេលោក Pesker បាននិយាយថាពួកគេមិនខិតជិតទេពួកគេស្ថិតនៅក្នុងនោះហើយគួរជំរាបថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានព្រមានលោកខាងលិចម្ដងហើយម្ដងទៀតថាពួកគេកំពុងប្រឈមមុខនឹងសង្គ្រាមលោកលើបញ្ហាអ៊ុយក្រែនហើយថាចំនួនដោយផ្ទាល់រវាងរុស្ស៊ីនិង NATO នឹងមានន័យថាភពផែនដីនេះគឺនៅតែមួយជំហានពីសង្គ្រាមលោកលើកទី3ប៉ុណ្ណោះគួរជំរាបថាការឈ្លានពានរបស់រុស្ស៊ីចូលទៅក្នុងទឹកដីអ៊ុយក្រែនក្នុងឆ្នាំ2022បានបង្កឲ្យមានការបែកបាក់ដ៏អាក្រក់បំផុតនៅក្នុងទំនាក់ទំនងរវាងរុស្ស៊ីនិងលោកខាងលិចចាប់តាំងពីវិបត្តិមីស៊ីលកុយបាឆ្នាំ1962សហរដ្ឋអាមេរិកបាននិយាយម្ដងហើយម្ដងទៀតថាខ្លួនមិនលើកទឹកចិត្តអ៊ុយក្រែនឲ្យវាយប្រហារនៅខាងក្នុងប្រទេសរុស្ស៊ីទេទោះបីជាអ៊ុយក្រែនបាននឹងកំពុងធ្វើការបញ្ចុះបញ្ចូលយ៉ាងសកម្មសម្រាប់ការធ្វើបែបនេះក៏ដោយបរិយមេកុងឡែនផ្ដោះជូនដល់អស្ចារ្យឈ្នះសាច់ប្រាក់បញ្ចុះតម្លៃរហូតដល់40,000 ដុល្លារ